េទនាក្នុងវេទនាចិត្តក្នុងចិត្តណាធัวក្នុងធัวទៀតណាកាយកុំចាញ់យោទៅបរិស័ទកុំចាញ់សក្សាជាមួយកណាយនោះក៏ដូចគ្នាដែរទៀតកុំក្រែងចិត្តខ្លាចចិត្តថាអីមករៀនជាមួយគាត់អីចឹងហ៊ានទៅរៀនខាងណាខាងណីអត់ទេទៀតណានិមន្តណាដល់សេចក្តីសុបាយណាទៅតាមបន្តីណាឲ្យទៅប្រគល់ម្ចាស់ជាយោពុទ្ធបរិស័ទនឹងចម្រើនដោយបញ្ញាអាចជួយខ្លួនឯងក៏ប៉ុណ្ណឹងបាននឹងក៏ជារឿងសំរុបហើយទៀតប្រតិបត្តិជួយខ្លួនឯងឲ្យរួចផុតពីសេចក្តីទុក្ខពីវដ្តសង្សារនេះនឹងជាជារឿងសំរុបប្រតិបត្តិសង្ឃាននេះទៀសាមណេរក៏សំរួលរវាង
នៅក្នុងសិលជាសាមណេរនឹងទៅឲ្យប្រព្រឹត្តទៅនឹងជាសិលបរិសុទ្ធទៅសប្បាយចិត្តទៀតហើយប្រសិនបើសិលនឹងមិនបរិសុទ្ធទេពិចារណាត្រឡប់មើលមកក្រោយមើលមកសិលខ្លួនឯងមិនបរិសុទ្ធសប្បាយចិត្តឬក៏សៅមកសៅមកចិត្តទេណាហើយតែកាលណាសៅមកចិត្តហើយកុំទៅរោណាសមថាវិបស្សនានោះណាអត់កើតឡើងបានទេទៀតព្រះអង្គទ្រង់ត្រាស់សម្ដែងហើយប្រសិនបើអ្នកមិនបកសម្បកឈើមិនចាំងស្រាយចេញទេនឹងអាចកាន់យកខ្លឹមបានមិនមែនជាឋានៈទេណាអញ្ចឹងប្រសិនបើចង់យកខ្លឹមឈើត្រូវធ្វើអីត្រូវបកសម្បកណាហើយបើចង់ចាំងស្រាយឈើណាបកសម្បកហើយត្រូវចាំងស្រាយស្រាយចេញបានអាចយកខ្លឹមឈើបានមិនដើមានអ្នកណាថាយើងមិនបកសម្បកហើយមិនចាំងស្រាយចេញកាន់យកខ្លឹមបានមិនដើមានទេក្នុងលោកនេះនោះនឹងព្រះអង្គទ្រង់ត្រាស់សម្ដែងសេចក្តីនេះយ៉ាងណាណាការបកសម្បកឈើហ្នឹងណាគឺដូចជាការប្រព្រឹត្តទៅជាអ្នកមានសិលចឹងទៀតណាមានសិលបរិសុទ្ធកំចាត់បំសេចក្តីក្រោធក្រៀមតាមផ្លូវកាយនិងផ្លូវវាចាណាចំណែកការចាក់យកស្រាយចេញគឺជាការចម្រើនទៅដោយសមថៈនិងវិបស្សនាទៅកាន់យកនៅខ្លឹមគឺមេត្តាហើយនឹងផលនឹងទៅកាន់យកខ្លឹមនឹងបានទៀតណាអាហ្នឹងអញ្ចឹងដូច្នេះវាត្រូវតែប្រព្រឹត្តទៅតាមលំដាប់អញ្ចឹងទៀតណាអាហ្នឹងអញ្ចឹងទៀតទាំងហើយការប្រព្រឹត្តទៅជាអ្នកមានធម៌ជាទីពឹងណាមានធម៌ជាសារណៈណាមានន័យថាគឺជាអ្នកដល់ទៅបរតនត្រ័យជាទីពឹងទីរលឹកហើយមានសិល5សិល8សិល10ណាតាមសំគ្រូអញ្ចឹងទៅនេះហើយណាគឺជាអ្នកមានធម៌ជាទីពឹងទីរលឹកណាប្រព្រឹត្តទៅជាមួយនឹងការអប់រំចម្រើននៅសតិប្បដ្ឋានទៀតណាមិនមែនមានន័យថាទ្រុសិលក៏បានដែរអាហ្នឹងគឺមិនអាចទេកាលណាបើទ្រុសិលក៏បានដែរវាទៅជាបុគ្គលពីរបាត់ណាណាបុគ្គលពីរគឺជាអ្នកដែលទ្រុសិលណាមិនណែឃើញមុនតាក្រអទៅទូនទឹកនេះទៅនេះនេះមានបាទមិនទេម៉ានមុត2 2 40ទៅម៉ាន2 40 3 5 10 ដើមមើលឲ្យមើលបើធំក្លិនទៀតណាធំក្លិនជីខ្ញុំដាក់ជីជីអីមកដាក់ជីជីបើអូនអូយេបែរញ៉ាប់មកពីខ្ញុំអត់ដាក់ជីអញ្ចឹងបានយកនេះអូអាជីទុំដាក់ចាខ្ញុំមើលបែរសបាយនេះដុសទៀតណានេះអានេះសាឡាត់ទុំដាំសាឡាត់នេះណាហើយតឡាយវាទុកយូរពើវាធំនឹងចាក់ឲ្យអីទេព្រោះអីហ៎វាធំមកពូននេះហូមហើយនេះតឡាយបាទកាត់ពីរនឹងយកទៅហូបទៅស្កើតាក្របចោលបើចាស់យកសបកទៅណាយកយកអត់ទូចអាធំទុកធៀបពូចអីអត់ទេខ្ញុំអត់ទុកខ្ញុំមានពូចហើយបើចង់បានមួយទៀតនៅក្នុងទូខ្ញុំមានតោហើយយកអាហ្នឹងកាត់មួយវាកាលនោះនោះអានោះទូចជាងនោះហើយសួយយេនឹងអើអូអញកាន់ឲ្យទៅឲ្យអានេះចូលហ៎នេះវាតូចណា
ឲ្យកោត្រៃវាទៅណាពូនកាត់កាត់ក្នុងនោះនោះកាត់ក្នុងនោះហើយឲ្យអាលើកផ្ទះមួយទៀតទៅពីរហើយណែនៅក្នុងនោះក៏មកម៉ានឲ្យមកម៉ាន3 5 10តឡតអីចាបាទតោងទៅអំក្រៃគេអីចេះតលេះស្បទៅអាប្លែកបានមកអូយខ្ញុំចេះមកហើយចាអានេះតែជីកបោះគាំងណាបងអាជីកក្រហមបោះគាំងនេះចង់បេះបេះទៅនេះនេះជីកក្រហមបោះគាំងហ៎បងនោះនេះចុះនេះអានឹងជីសាំងហូអបមហាឲ្យដៃខ្ញុំប្រាប់ណាអឺពុទ្ធោលហាងអូលាក់អីនេះបូនអីជីប្រហើបនេះមកតាមនេះវិញអូននេះបេះសដាយមកចាស់ទី3បន្ទុកនឹងសោះចាំកាន់បេះសដាយសិននោះអានេះស្ពិនណាកអានេះសដាយអូចាមានចូលបាទអានឹងដាក់ដីសិននោះបេះសដាយមួយដៃសិនមកទុកដីសិនណាទុកដីសិននោះហាមើលមិនឃើញទៀតហ៎បាញ់តាខ្មៅនេះមើលមិនឃើញមើលខ្ចីនោះបេះទៅនោះមានអីទៀតហាអាយដើរបញ្ញាល្អលអាពូណាអានេះយ៉ាប្អើទៅផ្អៀងខ្លាចអាយដួលនេះអាណែខ្លួនកាយអកាត់ទៅខ្ញុំចង់បានមុំប្រចប់ហ្នឹងយ៉ាដួលគាត់ចូអាចូរីអីប្លូអីឈេរីឈេរីដើមឈេរីណាអើយខ្លាចច្រើនស្អីខ្ញុំភ័យខ្លាចអត់មានផងមកកាត់ជីយោពោតវាអត់តន់ពោតទុំដាក់សក់វាអត់តន់ទុំអត់តន់ងាប់សក់យកទៅអត់កើតទេអត់តន់ដាក់គ្រាប់ពោតដូចទុំនេះយ៉ាងឲ្យឃើញបងដាក់ទៅខ្នងលាវណាគេដាំអាពោតកណើអត់ទុំទុយយើងលោកអាហ្នឹងចាំទៅជីមហាដែលយើងថាជីកាត់ឲ្យច្រើនទៅនេះអាចីបងទីកូននេះចាក់បាត់របស់យើងវាមិនទៅមុខទៀតពួកយើងកាត់តាលើកាត់ទៅវាដុសហើយអារបស់ខ្ញុំវាច្រើនខ្ញុំកាត់តាលើចាអញ្ចឹងទៅជីអីវាឡើងវិញព្រោះអាចីកាមនេះវានៅតែពេញអូភ្លេចតែកោះទៅលងអូនទៅឡូវហ่ะណាចឹងយ៉ាងហោចណាស់ទោះបីជាគុណរបស់គឺសមថៈនិងវិបស្សនានឹងមិនទាន់បានចម្រើនឡើងមិនទាន់បានកើតឡើងដោយសារត្រីនឹងនៅទុនខ្ចីក៏ត្រូវតែជាអ្នកគ្រប់លុបនៅក្នុងសិលនេះដែរទៀតគុណម្ចាស់ត្រូវបានជ្រាបថាដោយសមថៈនិងវិបស្សនាមិនអាចកើតឡើងបានត្រូវដឹងថារសសិលមិនបរិសុទ្ធ
ណាព្រះបណ្ឌបន្តានៃបងប្អូនសម្ដែងសិលវិសុទ្ធិគឺមានប្រយោជន៍ទៅ៣ចិត្តវិសុទ្ធិនឹងព្រះរហន្តសម្ដែងអត់មានណាទេចិត្តវិសុទ្ធិគឺមានប្រយោជន៍ទៅ៣ទិដ្ឋិវិសុទ្ធិទិដ្ឋិវិសុទ្ធិគឺមានប្រយោជន៍ទៅ៣កង្ខាវិតរណៈវិសុទ្ធិនឹងព្រះរហន្តកំពូលលើធម្មកថាណាព្រះបណ្ឌបន្តានៃបទនឹងហើយនៅក្នុងព្រះសាសនាព្រះបណ្ឌបន្តានៃបទលោកអង្គហើយនឹងព្រះអគ្គសាវកព្រះអង្គនឹងណាព្រះថាថាពន្យល់ថាដូចមហាទីអង្គទី2នៅក្នុងព្រះសាសនានឹងចឹងក្នុងការបង្កើតព្រមចារ្យាធម៌របស់ព្រះសម្មាសម្ពុទ្ធានបាទបាទយ៉ាងគោះដងអូនយាយពីខែលអត់ធ្វើអីទេដល់ហើយដល់ទៅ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 ច្រើននៅក្នុងប្រព្រឹត្តដីកាណាទៅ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 សាប់ណាបានស្ដាប់ធ្វើទុកក្នុងចិត្តចំពោះព្រះទុកដីកាចាអាចតែដូចខ្ញុំបានសម្រាប់ហើយគុណចាស់វិលយោឲ្យនឹងត្រង់តែជាអ្នកអាចចំណាយរបស់ព្រះរាជាទេតែច្រើនពេកដឹងញ៉ាំអស់តន់តន់នេះនេះតែជាអ្នកអាចចំណាយរបស់ព្រះរាជាទេអ្នកសម្ដែងត្រង់តែដូចជាអ្នកប្រកាសរាជសាររបស់ព្រះរាជាប៉ុណ្ណឹងទេណាអញ្ចឹងញាតិញោមពុទ្ធបរិស័ទបានលើបានស្ដាប់ធម៌ហើយរឿងដែលត្រូវដកខាត់រឿងដែលត្រូវចិត្តចង់រឿងដែលត្រូវអប់រំទូលានចិត្តណានឹងគឺអត់មានអ្នកណាធ្វើជាគួរជាបានទេបងសម្ដែងត្រូវមានខ្លួនឯងជាកោះត្រូវមានខ្លួនឯងជាសារណៈណាស្មោះណាស់ចឹងសូមអរគុណពីគាត់សូមអរគុណទុកណាអូនទុកណាមិនអីទុកណាបានជួបរួមគ្នាខ្លះនៅក្នុងព្រឹត្តិ
ឲ្យខ្ទឹមសវាខ្លះខ្ទឹមសអីបើរឹងអងាយតាអលីន